ស្រះទឹកដែលជិតចេញជារូបផែនទីប្រទេសកម្ពុជាគឺស្ថិតនៅរមណីយដ្ឋានមួយកន្លែងស្ទើរតែមិនមានអ្នកស្គាល់ រូបភាពដែលបានដាក់បង្ហោះនៅលើគេហទំព័រជីវ៉ាភេកដែលថតបានដោយដ្រូនគឺបានបង្ហាញឲ្យឃើញពីរូបរាងដ៏ស្រស់ស្អាតនៃស្រះទឹកមួយកន្លែងប្រកបដោយភាពច្នៃប្រឌិតខ្ពស់ចិច្ចចាញ់បានជារូបផែនទីនៃប្រទេសកម្ពុជាយ៉ាងស្រដៀងបំផុតនិងបានធ្វើឲ្យមហាជនខ្មែរសរសើរមិនដាច់ពីមាត់គ្រប់គ្រប់គ្នា ស្រះចិច្ចស្អាតប្លែកមួយកន្លែងនេះគឺជាកម្មសិទ្ធិរបស់រមណីយដ្ឋានភូមិសុខារីវីដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជិតលេខ1គីឡូម៉ែត្រទី83ស្រុកកំពង់ត្របែកខេត្តព្រៃវែងរមណីយដ្ឋានភូមិសុខារីវីគឺជាកន្លែងលំហែកាយបែបធម្មជាតិមួយដែលហុំព័ទ្ធដោយរុក្ខជាតិតូចធំគ្រប់ប្រភេទនិងវាលស្រែយ៉ាងខៀវស្រងាត់អមជាមួយនឹងព្រៃខាត់ខ្វែងនៅទីនោះដែលអនុញ្ញាតឲ្យអ្នកទេសចរជិះទូកកំសាន្តនៅជុំវិញនោះ
ដែលមានសកម្មភាពច្រើនទៀតដែលអ្នកនឹងទទួលបាននៅអារម្មណ៍បែបជនបទពិតៗរីឯបរិយាកាសនៅទីនោះទៀតសោតគឺមានសភាពស្ងប់ស្ងាត់ល្អខ្យល់អាកាសបរិសុទ្ធព្រមជាមួយនឹងទេសភាពដ៏ស្រស់ត្រកាលដែលវាពិតជាស័ក្តិសមណាស់សម្រាប់អ្នកដែលស្រឡាញ់ធម្មជាតិគឺអាចធ្វើដំណើរជាលក្ខណៈឯកជនក្រុមគ្រួសារដៃគូស្នេហាមិត្តភក្តិជាដើម គបញ្ជាក់ថាភូមិសុខារីវីដែលជារមណីយដ្ឋានធម្មជាតិគំរូដ៏ធំមួយដែលបានបង្កើតឡើងដោយសហស្ថាបនិកមហាឧបាសកពុទ្ធសាសនូបត្ថម្ភអៀងសុធេរានៅក្នុងគោលបំណងដើម្បីធ្វើជាប្រភពបញ្ជារីងស្ងួតនៃកតញ្ញូកតវេទីចំពោះមនុស្សសត្វនិងធម្មជាតិនៃមាតុភូមិយើងនិងជាចំណែកធ្វើឲ្យប្រជាពលរដ្ឋក្នុងខេត្តទទួលបាននូវសុខសប្បាយជាដែលជាធាតុបីដ៏សំខាន់សម្រាប់ធ្វើឲ្យមានការកើតឡើងនូវសុភមង្គលចំពោះបុគ្គលសង្គមនិងធម្មជ